ជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាស្ថានភាពធាតុអាកាសសម្រាប់5ខែដើមឆ្នាំ2026គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាស្ថានភាពធាតុអាកាសសម្រាប់5ខែដើមឆ្នាំ2026មានភាពល្អប្រសើរជាងឆ្នាំ2025ដោយសារកម្ពុជាទទួលរងកម្រិតកម្ដៅខ្សោយពុំក្ដៅខ្លាំងដូចឆ្នាំ2026ហើយភ្លៀងកក់ខែកើតមានច្រើនក្នុងរដូវប្រាំងការកាត់បន្ថយការប្រឈមនៃការកង្វះទឹកប្រើប្រាស់និងទឹកសម្រាប់បង្កបង្កើនផ
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cools.